លោកអៀងសុធារាជំរាបសួរបាទបាទជំរាបសួរបាទលោកអៀងសុធារាគឺជាសហស្ថាបនិកនៃក្រុមហ៊ុនអារ៉ាកាវ៉ាដែលកំពុងតែទទួលសាងសង់ផ្ទះឬគេហដ្ឋានដែលមានតម្លៃសមរម្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលមានចំណូលទាបជាសំណួរដំបូងរបស់ខ្ញុំនេះខ្ញុំចង់ដឹងថាពាក្យថាផ្ទះតម្លៃសមរម្យនឹងប្រៀបធៀបជាមួយនឹងបរិបទនៃសេដ្ឋកិច្ចកម្ពុជាតើបានន័យថាយ៉ាងដូចមិនដែរបាទលោកសុធារាបាទសូមជម្រាបថាខ្ញុំបាទជាសហស្ថាបនិកនៃក្រុមហ៊ុន Arakawa ហើយយើងបានសាងសង់អគារ Bellevue មួយនៅជ្រោយចង្វាហើយបច្ចុប្បន្ននេះកំពុងតែសាងសង់លំនៅឋាន Arakawa ដែលមានទីតាំងនៅខាងក្រោយមន្ទីរពេទ្យរយ៉ាល់ភ្នំពេញចិត្តផ្លូវសហព័ន្ធរុស្ស៊ីដែលមាន2000ផ្ទះឬក៏2000យូនីតសួរថាតើ affordable housing នឹងតាមនិយមន័យដែលបានឲ្យមកនឹងខុសៗគ្នាប៉ុន្តែមានពាក្យខ្មែរដែលបានបកប្រែដែរនឹងថាជាផ្ទះឬក៏លំនៅឋានដែលមានតម្លៃសមរម្យអញ្ចឹងតាមឯកសាររបស់ក្រសួងលោកបានដាក់ថាគឺជាផ្ទះដែលមានតម្លៃក្រោម30,000ដុល្លារក្រោម30,000ដុល្លារហើយនេះប្រៀបធៀបនឹងចំនួនសេដ្ឋកិច្ចរបស់ប្រជាជនខ្មែរបាទបាទដោយលោកបានសិក្សាពីព្រោះការងារនេះខាងក្រសួងដែនដីលោកធ្វើការជាមួយក្រសួងហិរញ្ញវត្ថុអញ្ចឹងលោកបានស្រាវជ្រាវឲ្យថាតើចំនួនរបស់ប្រជាជនខ្មែរយើងសប្តាហ៍ថ្ងៃនឹងជាមធ្យមប្រមាណហើយបើសិនជារោស៊ីរបៀបជាគ្រួសារនឹងវាមានប្រមាណប្រហែលប្រមាណអញ្ចឹងបានជាលោកដាក់កំណត់ថាផ្ទះណាដែលមានតម្លៃក្រោមឬក៏ស្មើ30,000ចាត់ទុកថាជាលំនៅឋានដែលមានតម្លៃសមរម្យអញ្ចឹងនិយាយពីគម្រោងវិញយើងអត់និយាយអំពីផ្ទះមួយមួយទេព្រោះផ្ទះមួយមួយដែលមានតម្លៃតិចអញ្ចឹងក៏វាមិននៅក្នុងគម្រោងរបស់រាជរដ្ឋាភិបាលដែររដ្ឋាភិបាលលើកទឹកចិត្តតែគម្រោងទេមិនមែនផ្ទះ1 2 3 4អញ្ចឹងលោកលើកតែទឹកចិត្តថាបើគម្រោងហ្នឹងធ្វើមកជាគម្រោងដែលធំមួយបាទហើយមានតម្លៃក្រោម30,000ហ្នឹងលោកលើកទឹកចិត្តបាទប៉ុន្តែបើក្នុងគម្រោងដដែលហ្នឹងមានតម្លៃ30,000ផងមានតម្លៃលើសពី30,000ផងអញ្ចឹងអាកន្លែងដែលលើកទឹកចិត្តហ្នឹងគឺលើកបានលើកទឹកចិត្តតែអា30,000និងក្រោម30,000ហ្នឹងទេចំណែកអាចចំនួនណាដែលវាលើសពីតម្លៃចំនួនយូនីតឬក៏ផ្ទះណាដែលវាលើសពីតម្លៃ30,000នោះมันត្រូវបានលើកទឹកចិត្តដោយលោកបាទលោកដឹងទេថាតើប្រជាជនកម្ពុជាយើងប្រហែលមានប្រមាណភាគរយដែរអាចដែលប្រហែលជារដ្ឋាភិបាលបានគុណគូលេខឃើញហើយថាបើសិនជាលក់ផ្ទះឬក៏គេហដ្ឋានតម្លៃ30,000ឬក៏30,000ចុះក្រមនោះមានប្រជាជនប្រមាណដែលគាត់អាចគេហៅ afford បានមានសមត្ថភាពទិញបានខ្ញុំជាពិសេសនៅក្រុមហ៊ុនរាជកបាយើងអត់មានការសិក្សាឬក៏ទូលេខនឹងច្បាស់ទេគ្រាន់តែយើងដឹងថាតាមការស្រាវជ្រាវផ្ទាល់របស់ក្រុមហ៊ុនហ្នឹងគឺថាបើសិនជាយើងលក់ក្នុងតម្លៃមួយផ្ទះឬក៏មួយយូនីតដែលមានតម្លៃ 28,000 ដុល្លារហ្នឹងហើយប្រជាជនបង់ក្នុងមួយខែ280នៅលើនៅដំបូង 30% ហ្នឹងហើយប្រហែលជា175នៅក្នុងរយៈពេល15ឆ្នាំបន្តមកទៀតហ្នឹងគឺមានប្រជាជនច្រើនណាស់ដែលគាត់ចាប់អារម្មណ៍ហើយគាត់អាចមានលទ្ធភាពនឹងទិញផ្ទះរបៀបនឹងបានគឺតែជាពិសេសដូចជា
គ្រូបង្រៀនហើយនឹងអ្នកធ្វើការនៅរោងចក្រហ្នឹងក៏គាត់ចាប់អារម្មណ៍ថាមកទិញនៅកន្លែងលំនៅឋានរាជវង្សដែរបាទពាក្យថាផ្ទះសំរុំផ្ទះក្នុងតម្លៃសំរុំគឺបានន័យថាយើងធ្វើឡើងគឺដើម្បីអ្នកដែលមានចំណូលទាបក៏ប៉ុន្តែអ្វីដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាសពថ្ងៃឬក៏កន្លងមកថ្មីថ្មីនេះគឺថានៅពេលដែលមានគេហថាដែលលក់ក្នុងតម្លៃសំរុំគឺអ្នកដែលមានទ្រព្យសម្បត្តិច្រើនគាត់មានលទ្ធភាពទិញគាត់ទៅទិញផ្ទះនឹងច្រើនទៅហើយដើម្បីគាត់ជួលឬក៏គាត់លក់ផ្ទះនឹងបន្តទៅទៀតគម្រោងអារ៉ាកាវ៉ាតើមាន policy ណាដែលប្រហែលជាមិនទទួលយកទេអ្នកអតិថិជនបែបហ្នឹងឬមួយក៏បើមានអ្នកមានមកទិញអារ៉ាកាវ៉ាក៏លក់ដែរបាទនៅក្នុងគម្រោងអារ៉ាកាវ៉ានេះវាក៏ប៉ុន្តែជាជំហានថ្មីមួយក្នុងការវិនិយោគទៅលើលំនៅឋានដែលមានតម្លៃសមរម្យបាទប៉ុន្តែទោះយ៉ាងណាក៏ដោយយើងមានគោលការណ៍ថាបើសិនជាអ្នកនោះមកទិញ2 unit 3 unit យើងអត់លក់ឲ្យទេគឺលក់ទិញបានតែមក unit ទេក្នុងមួយគ្រួសារបាទនឹងទី1ទី2ក៏យើងមានសំណួរមួយចំនួនដែលនឹងឆ្លើយតបទៅនឹងថាតើគាត់មានលទ្ធភាពបងគ្រប់គ្រាន់អត់ចំពោះឲ្យមក unit ដែលគាត់ទិញហ្នឹងហើយនឹងមានសំណួរមួយចំនួនទៀតដែលឆ្លើយតបហើយបញ្ជាក់ថាថាគាត់ជាមនុស្សបែបម៉េចចង់និយាយថាមានគុណធម៌អត់បើសិនជាយើងវាតម្លៃថាគាត់អត់មានទាំងពីរហ្នឹងទេមានន័យថាអត់មានលទ្ធភាពទេមើលទៅឬក៏គាត់មិនមែនជាមនុស្សដែលមានគុណធម៌ទេជាមនុស្សស្វឹងខូបជាមនុស្សដែលមានប្រវត្តិមិនល្អអីអាហ្នឹងយើងអត់លក់ឲ្យទេបាទយើងមានគោលការណ៍ហ្នឹងមានក្រុមការងារដើម្បីវាតម្លៃគុណធម៌របស់អតិថិជនទៀតបាទបាទសូមសប្តាហ៍ថ្ងៃនេះយើងមានក្រុមការងារហ្នឹងបាទយើងទាំងអស់គ្នាគឺចង់ឃើញអ្នកដែលឬក៏យើងធ្វើឲ្យអស់ពីលទ្ធភាពដើម្បីឲ្យអ្នកដែលមិននៅក្នុងផ្ទះក្នុងលំនៅឋានរាជវង្សក្នុងគម្រោងហ្នឹងគឺជាមនុស្សដែលមានគុណធម៌ដែលអាចជួយដោះស្រាយគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកនៅពេលដែលមានអាសន្នអន់ក្រឬក៏ស្រឡាញ់គ្នាឬក៏មានម្ដាយចាស់អញ្ចឹងយើងជួយមើលឬមានម្ហូបអាហារអីអញ្ចឹងទៅយើងអាចស្លមួយឆ្នាំទៅចែកគ្នាញ៉ាំអីហើយខ្ញុំបានធ្វើកិច្ចការហ្នឹងកន្លងមកបានជោគជ័យហើយអញ្ចឹងយើងចង់ឃើញសហគមន៍មួយដែលរស់នៅល្អតាមបែបប្រពៃណីខ្មែរយើងដែលមានពីដើមរៀងមកដែលថ្លៃថ្នូរដែលចេះស្រឡាញ់គ្នាដែលចេះជួយគ្នាអញ្ចឹងឯងលោកសុធិរាខ្ញុំបានមានព័ត៌មានមួយពីប្រទេសសង្ហបុរីមកទេដែលគេដែលរត់គេតែម្ដងគេធ្វើផ្ទះដែលមានតម្លៃសមរម្យសម្រាប់អ្នកដែលមានចំណូលទាបនៅក្នុងនោះលក្ខខណ្ឌគេមួយគឺថាអ្នកដែលទិញគេអាចថាប្រភេទហ្នឹងគាត់ត្រូវនៅរយៈពេលណាមួយនោះ5ឆ្នាំ6ឆ្នាំមុននឹងគាត់មានសិទ្ធិជួលឬមួយក៏គាត់លក់ឲ្យអ្នកដទៃនេះគឺដើម្បីកុំឲ្យមានអ្នកមានគាត់ចូលមកនៅក្នុងហ្នឹងគាត់យកផ្ទះហ្នឹងលក់ឬជួលហើយឬក៏បំពោតម្លៃដែលធ្វើឲ្យមានបញ្ហាសង្គមនៅអារ៉ាកាវ៉ាយើងមាន policy អញ្ចឹងដូចគ្នាដែរទេបាទដើម្បីឲ្យបានអ្នកដែលអត់លំនៅឋានបិទប្រកាសឬក៏ដែលមានលំនៅឆ្ងាយលំនៅឋានឆ្ងាយពេកហើយចង់បាននៅនឹងហ្នឹងហើយដើម្បីជៀសវាងការដែលទិញដើម្បីទុកលក់យកឲ្យឡើងថ្លៃហ្នឹងគឺយើងមានគោលការណ៍ហ្នឹងគ្រាន់តែឥឡូវនេះយើងកំពុងជជែកគ្នាហើយជាពិសេសក៏យើងនឹងសុំយោបល់ទៅខាងក្រសួងដែរថាតើយើងគួរដាក់កំណត់ប្រមាណនៅលើកិច្ចសន្យាហ្នឹងថាអ្នកទិញត្រូវតែរស់នៅក្នុងរយៈពេលប៉ុន្មានឆ្នាំអាចលក់ឬក៏ផ្ទេរទៅឲ្យអ្នកផ្សេងបានអាហ្នឹងយើងមានគោលការណ៍ហ្នឹងបាទហើយដើម្បីទប់ទល់មិនឲ្យមានអចលនាដែលថាទិញលក់នៅក្នុងសហគមន៍ហ្នឹងបាទ
ចលនាទិញលក់ទិញលក់ក្នុងសហគមន៍ហ្នឹងគេថាទិញមិនមែនសម្រាប់នៅបែរជាទិញសម្រាប់តម្លើងថ្លៃហើយវាអាចនឹងឡើងថ្លៃជាងមែនប្រសិនបើអ្នកទិញហ្នឹងគាត់រស់នៅឲ្យបានយូរដូចថាយើងមានគោលការណ៍ថែទាំល្អយើងរស់នៅដោយថ្លៃធូរអញ្ចឹងអាកន្លែងរស់នៅហ្នឹងផ្ទះហ្នឹងវាអាចនឹងឡើងថ្លៃវាប្រកាសជាឡើងថ្លៃនៅអាគាររស់នៅរួមអញ្ចឹងបើសិនបើនៅប្រទេសខ្លះទេបើកាលណាអាគាររស់នៅរួមអញ្ចឹងហើយខ្វះការថែទាំហើយអ្នករស់នៅហ្នឹងមិនសុខចិត្តហើយមិនមានសុខភាពឬក៏មិននិយាយរួមគឺថាមិនចង់នៅអាគារហ្នឹងបាទអញ្ចឹងអាគារផ្ទះនីមួយៗហ្នឹងចំណែកឯកជនមួយៗហ្នឹងទៅជាចុះថ្លៃវិញប៉ុន្តែបើយើងធ្វើយ៉ាងណាឲ្យគាត់រស់នៅដោយសុខចិត្តគាត់ចង់នៅណាគាត់ចង់លក់ក៏គាត់ចង់លក់ដើម្បីទៅរកកន្លែងមួយដែលល្អជាងនឹងធំជាងនឹងហើយអ្នកដែលចង់មកទិញហ្នឹងក៏ជាមនុស្សដែលចង់ទិញឲ្យមនុស្សធំត្រូវពិតប្រាកដអញ្ចឹងវាធ្វើឲ្យសហគមន៍ហ្នឹងជាសហគមន៍មួយល្អអាគារមួយនៅតែស្អាតរហូតអញ្ចឹងវាបែរជាតម្លៃនៃចំណែកឯកជនមួយមួយហ្នឹងវាទៅជាឡើងថ្លៃវិញបាទប៉ុន្តែទោះវាឡើងថ្លៃគេដល់ក៏គាត់មិនទាន់អាចលក់បានដែរគាត់តែនៅក្នុងរយៈពេលណាមួយនោះបានអាចលក់បានពីព្រោះយើងត្រូវតែមានកំណត់បាទគុណលោកអៀងសុធារាសម្រាប់បទសម្ភាសន៍នេះបានបាទអរគុណ